បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងអញ្ញាធម៌និងសមត្ថកិច្ចទំនងជាសើមាត់ពីកន្លែងលបែងស៊ីសងរបស់ឈ្មោះឆាយហួតបានជាមិនបង្ក្រាបបាទប្រជាពលរដ្ឋបានរាយការណ៍មកថាលោកឆៃហួតបានបើកតារាងបាល់ផ្ទះមួយស្ថិតនៅផ្ទះលេខ168ផ្លូវលេខ474សង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញបាទប៉ុន្តែនៅខាងក្នុងបង្កប់ទៅដោយលបែងស៊ីសងគ្រប់ប្រភេទគ្រប់រូបភាពក្រោមលេខបើកតារាងបាល់ផ្ទះលបែងស៊ីសងក៏ច្បាប់ទាំងនោះប្រជាពលរដ្ឋបានរាយការណ៍មានដូចជាអប៉ោងបៀជុលមន់លបែងអ៊ីនធឺណិតបាទជារៀងរាល់ថ្ងៃបាទហើយនៅក្នុងមានបន្ទប់ល្អល្អណាស់សម្រាប់ទទួលអតិជនហើយលបែងនេះគឺបានបើកយូរខែមកហើយតារាងបាល់នេះគឺបើកប្រហែលជា 4-5 ខែមកហើយគឺថាបើកគ្រាន់តែជាលេសបិទបាំងនៅភាពស្មុគគ្រោករបស់ខ្លួននៅក្នុងតារាងបាល់ទាត់នោះតែប៉ុណ្ណោះប៉ុន្តែធៀបពិតមានម៉ូតូរបស់យុវជនយុវតីចូលទៅលេងនៅទីនោះឡើងកោះកោបាទដោយអត់មានឃើញអាជ្ញាធរសមត្ថកិច្ចសកាត់ប៉ោះខណ្ឌអីទៅបង្ក្រាបទេដោយប្រជាពលរដ្ឋមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះពួកគាត់ពេលខ្លះសម្រាប់ពេលថ្ងៃពេលយប់គឺអត់បានទេដោយសំឡេងហូកញ្ជ្រៀវរបស់ក្រុមអ្នកញៀនលបែងចេញពីតារាងបាល់ទះរបស់លោកតាគេហៅថាលោកតាឆៃហួតបាទអញ្ចឹងប្រជាពលរដ្ឋបានរិះគន់ថាម្ចាស់តារាងបាល់នេះទំនងជាអាចសែនត្រូវហើយបានជាអាជ្ញាធរអត់ចុះទៅមើលហើយអាជ្ញាធរនិងសមត្ថកិច្ចខណ្ឌកាមូនទំនងជាសើមាត់ដែរហើយបានអត់ទៅមើលតារាងបាល់ទាត់បាល់ទះដែលបង្កប់ទៅដោយលបែងស៊ីសងដូចជាបៀជុលមន់អប៉ោងនិងលបែងតាមអ៊ីនធឺណិតនោះទេអញ្ចឹងប្រជាពលរដ្ឋគាត់បានសំណូមពរប្រសិនបើអាជ្ញាធរបានដឹងបានឮបានឃើញទូទស្សន៍អំផ្សាយហើយមេត្តាចុះទៅបង្ក្រាបផងព្រោះថាបាទអាជ្ញាធរនៅឲ្យមានលបែងគឺអាជ្ញាធរសមត្ថកិច្ចទីនោះបានន័យថាប្រឆាំងនឹងគោលនយោបាយភូមិឃុំមានសវត្ថិភាពហើយអញ្ចឹងអស់លោកកំពុងតែប្រឆាំងជាមួយនឹងរដ្ឋាភិបាលហើយលបែងស៊ីសងនេះទៀតសោតបើមាននៅកន្លែងណាហើយគឺទីនោះអត់មានសវត្ថិភាពទេវាអាចបង្កើតឲ្យមានចោរកម្មឆក់ប្លន់ឬក៏ជួញដូរគ្រឿងញៀនប្រើប្រាស់គ្រឿងញៀនបង្កប់នៅទីនោះជាក់ជាមិនខាននឹងហើយនេះគឺជាព័ត៌មានបឋមមួយដែលប្រជាពលរដ្ឋរាយការណ៍មកថ្មីថ្មីថាសូមឲ្យអាជ្ញាធរចុះទៅមើលតារាងបាល់ទះរបស់លោកឆៃហួតហៅតាហួតនេះផងព្រោះគាត់បើកតារាងបាល់ទះប៉ុន្តែខាងក្នុងបង្កប់ទៅដោយលបែងស៊ីសងមានបៀអាប៉ោងជុលមន់និងលបែងអ៊ីនធឺណិតបាទសូមអរលោកអញ្ជើញទៅមើលផងហើយជួបវិញនឹងព័ត៌មាននេះតើលោកកតង់មានអីទៅបន្ថែមពីលើទេបាទអត់បានទេបាទបើកតារាងបាល់ឲ្យច្បាស់ថាជាតារាងបាល់បាទពីព្រោះអានេះវាជាវិស័យកីឡាមួយដែលរួមចំណែកធ្វើឲ្យយើងមានសុខភាពល្អសុខភាពរឹងមាំយើងគ្រប់គ្រងឲ្យមានការបើកនៅទីលានឬក៏តារាងដើម្បីធ្វើឲ្យប្រជាពលរដ្ឋយើងផ្សេងៗគាត់ទទួលបានគេហៅថាឱកាសក្នុងការពង្រឹងសុខភាពហាត់កីឡាហាត់ប្រាណប៉ុន្តែរឿងអីបានជាលោកឆៃហួតបើកតារាងបាល់បែរទៅជាបង្កប់លបែងស៊ីសងនៅទីនោះបាទហើយអស់លោកអាញាធរអស់លោកទៅណាអស់ហើយបាទសង្ងំស្ងៀមហើយដើម្បីបានជាអាញាធរមិនព្រមចាត់វិធានការបាទតាមដានសង្កេតនិងបិទចោលបើសិនជាមានករណីលេងលបែងស៊ីសងនៅតារាងបាល់មួយនេះបាទពីព្រោះកុំយកហេតុផលបើកតារាងបាល់បង្កប់លបែងស៊ីសងបែបនេះគឺជារឿងមួយដែលប្រជាពលរដ្ឋមូលដ្ឋានមិនអាចទទួលយកបានទេអ្វីដែលជាការព្រួយបារម្ភទីមួយមិនត្រឹមតែសំឡេងហូកញ្ជ្រៀវកោកកាកឡូឡាប្រជាពលរដ្ឋចិត្តខាងដេកពួនមិនបានទេគឺធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចចំពោះសុខសวัสดิភាពរបស់ពួកគាត់ពេលព្រោះរឿងលបាយស៊ីសងនេះជាដើមហេតុធ្វើឲ្យមានលួចប្លន់បាទចាក់កាប់សម្លាប់អាក្រក់ណាស់គ្រឿងញៀនដូច្នេះហើយអាជ្ញាធរត្រូវតែចាត់វិធានការមិនអាចបណ្តោយឲ្យតាហួតបាទបើតារាងបង្កប់លបែងស៊ីសងដូច្នេះទេធានដំនឹងបន្តតាមដាននៅសកម្មភាពបែបនេះបន្តទៅមុខទៀតហើយប្រសិនបើគ្មានវិធានការណាមួយទៀតក្រុមការងារធានដំនឹងចុះទៅផ្សាយផ្ទាល់ថាឲ្យឃើញមើលឲ្យប្រជាពលរដ្ឋបានឃើញមើលណែឲ្យប្រិមិត្តអ្នកទស្សនាបានឃើញថាទៅឲ្យក្រុមការងារយើងទៅបាទ live ផ្ទាល់មកឲ្យឃើញមកថាណាលេងលបែងខ្លះមើលប្រព្រឹត្តអំពើល្មើសច្បាប់អីខ្លះនៅទីនោះ
បាទអរគុណលោកនិពន្ធយុបាទនឹងហើយឥឡូវនេះប្រជាពលរដ្ឋគាត់ខមមិនមកគាត់ថាមិនដឹងប្រហែលជាខ្ញុំអានខុសឬអានច្រឡំទេមិញហ្នឹងប្រជាពលរដ្ឋគាត់បានថាតារាងបាផ្ទះហ្នឹងគឺលេខ168ផ្ទះលេខ474សង្កាត់បឹងត្របែកបាទមិញខ្ញុំអានបឹងត្របែកឬមិនដឹងទេណាបើឥឡូវគាត់ខមមិនមកគេដូចអត់ច្បាស់គឺថាសូមឲ្យអាជ្ញាធរចុះទៅតារាងបាផ្ទះលេខ168ផ្លូវលេខ474សង្កាត់បឹងត្របែកបាទរបស់លោកតាហួតនឹងផងព្រោះកំពុងតែធ្វើឲ្យប្រជាពលរដ្ឋផ្ទះជុំវិញនឹងក្តៅក្រហាយណាស់ជាពិសេសម្ចាស់ផ្ទះសំណាក់មួយដែលខ្ញុំមិនបញ្ជាក់ឈ្មោះទេគឺគេខឹងណាស់ព្រោះភ្ញៀវរបស់គេដេញបានទេពោះវាលោឡាបាទបាទប៉ុន្តែបើលេងក្នុងម៉ោងបាល់ផ្ទះអីលេងក្នុងម៉ោងរដ្ឋបាលយើងលេងទៅប៉ុន្តែអាល្បែងមកកប់ទៅក្នុងនោះវាហួសម៉ោងរដ្ឋបាលអញ្ចឹងហើយខាងអ្នកផ្ទះសំណាក់នោះទំនោរក៏គេអន់ចិត្តដែរព្រោះគេមិនហ៊ាននិយាយបាទគេខឹកណាស់ហើយប្រជាពលរដ្ឋជុំវិញហ្នឹងថាសូមឲ្យអាជ្ញាធរបិទទៅព្រោះល្បែងហ្នឹងវាមិនបែបបានបងពុនជូនរដ្ឋទេហើយតារាងបាល់ផ្ទះហ្នឹងគេគ្រប់គ្រងការបើកលេងគេគ្រប់គ្រងណាដើម្បីសុខភាពប៉ុន្តែសូមកុំឲ្យបង្កប់ទៅល្បែងស៊ីសងនៅក្នុងនោះបាទអញ្ចឹងតាហួតបាទបើបានដឹងហើយមេតាអាចដកថយទៅបាទបើកតាល្បែងកីឡាហ្នឹងមួយបានហើយបាល់ទាត់បាល់ផ្ទះហ្នឹងគឺលេងតែបាល់ផ្ទះទៅបាទកុំយកលេសបើកបាល់ផ្ទះហើយស្រាប់តែនៅខាងក្នុងមានលបាយអប៉ោងមានបៀមានជុលមន់មានលបាយតាមអ៊ីនធឺណិតទៀតគឺលោកកំពុងតែប្រឆាំងនឹងគោលនយោបាយរបស់រដ្ឋាភិបាលហើយអញ្ចឹងបើលោកប្រឆាំងថ្ងៃណាមួយអាជ្ញាធរនឹងទៅប្រក្រតីអញ្ចឹងនេះគេសង្ស័យថាអាជ្ញាធរនឹងសមត្ថកិច្ចប្រហែលជាសើមាត់បាទធ្វើមិនដឹងធ្វើមិនឮអញ្ចឹងដើម្បីកុំឲ្យមានការរិះគន់និតាថាសមត្ថកិច្ចសើមាត់នោះសូមអញ្ជើញចុះទៅបិទឲ្យបានបាទឲ្យបានលឿនបំផុត TNM រងចាំតាមដានជានិច្ចបាទចាប់ពីម៉ោងនេះទៅធានអឹមផ្សាយរងចាំមើលបាទនៅតែមានលបែងបៀអប៉ោជុលមន់លបែងតាមអ៊ីនធឺណិតទៀតធានអឹមនៅតែផ្សាយដដែលជាដដែលហើយចាំមើលថាតើលោកស្នងការនគរបាលរាជភិញហើយនិងលោកអភិបាលរាជភិញលោកមានចំណាត់ការបែបណាបាទបាទអរគុណលោកពុនយុ